ចំណុចទឹកចិត្តនឹងគឺប្រៀបដូចជាក្តីសង្ឃឹមរបស់ប្អូននៅក្នុងជីវិតអញ្ចឹងអញ្ចឹងប្អូនទាំងអស់គ្នាត្រូវព្យាយាមរកឲ្យឃើញក្តីសង្ឃឹមរបស់ប្អូនហើយការងារដែលប្អូនដាក់ពាក្យនឹងវាគ្រប់គ្រងទៅលើក្តីសង្ឃឹមរបស់ប្អូនដែរឬអត់ ក្រៅពីនេះទៀតដើម្បីឆ្លើយសំណួរនេះឲ្យបានល្អគឺប្អូនៗទាំងអស់គ្នាត្រូវប្រាប់អ្នកសម្ភាររបស់ប្អូនអំពីចំណេះដឹងជំនាញនិងបទពិសោធន៍របស់ប្អូនដែលពាក់ព័ន្ធទៅនឹងការងារដែលប្អូនដាក់ពាក្យឧទាហរណ៍ថាប្អូនៗកំពុងតែរៀនផ្នែកគណនេយ្យនៅសាកលវិទ្យាល័យហើយប្អូនៗដាក់ពាក្យទៅធ្វើការជាអ្នកគិតលុយនៅក្នុងហាងកាហ្វេណាមួយអញ្ចឹងប្អូនៗទាំងអស់គ្នាអាចប្រាប់អ្នកសម្ភាររបស់ប្អូនថាប្អូនៗទាំងអស់
សម្រាប់មកអ្វីដែលអ្នកគ្រូនិយាយហោហែនៅក្នុងសំណួរហ្នឹងគឺផ្ដោតទៅលើ3ចំណុចចំណុចទី1គឺបងប្អូនទាំងអស់គ្នាត្រូវស្វែងរកឲ្យឃើញអំពីក្តីសង្ឃឹមរបស់បងប្អូនតើការងារដែលបងប្អូនដាក់ពាក្យហ្នឹងវាគ្រប់គ្រងក្តីសង្ឃឹមរបស់បងប្អូនដែរអត់ទី2បងប្អូនទាំងអស់គ្នាត្រូវស្វែងរកឲ្យឃើញអំពីចំណេះដឹងជំនាញនិងបទពិសោធន៍របស់បងប្អូនដែលពាក់ព័ន្ធទៅនឹងការងារហ្នឹងហើយចំណុចទី3គឺបងប្អូនទាំងអស់
គន្លឹះសំខាន់ចុងក្រោយគឺបងប្អូនទាំងអស់គ្នាត្រូវគិតអំពីបទពិសោធន៍ក៏ដូចជាសមិទ្ធផលការងារល្អល្អពីមុនមកឧទាហរណ៍ថាប្អូនធ្លាប់ជាបុគ្គលិកឆ្នើមប្រចាំឆ្នាំពេលដែលប្អូនប្រាប់អ្នកសម្ភាសន៍បែបហ្នឹងទៅអ្នកសម្ភាសន៍នឹងជឿជាក់ថាប្អូនប្អូនពិតជាបុគ្គលិកម្នាក់ដែលមានសមត្ថភាពពិតប្រាកដមែនចូលដល់សំណួរទី3របស់យើងតើប្អូនឆ្លើយដូចម្ដេចប្រសិនបើអ្នកសម្ភាសន៍ឲ្យប្អូនប្រាប់ពីគ្រាមួយដែលប្អូនជួបបញ្ហាលំបាកនិងវិធីសាស្ត្រដោះស្រាយវាដោយសារតែប្អូនទើបតែរៀនថ្នាក់ទី12ឬក៏ប្អូនប្អូនអាចនឹងបញ្ចប់ថ្នាក់ទី12ភ្លាមប្អូនប្អូនទៅស្វែងរកការងារភ្លាមអញ្ចឹងប្អូនប្អូនអាចបង្ហាញពីការលំបាករបស់ប្អូននៅក្នុងការសិក្សាបញ្ហាលំបាកនៅក្នុងការប្រឡូកជាមួយការងារថ្មីថ្មីក៏ដូចជាបញ្ហាលំបាកនៅក្នុងគ្រួសារជាដើមអញ្ចឹងប្អូនប្អូនទាំងអស់គ្នាត្រូវជ្រើសរើសការលំបាកមួយនៅក្នុងចំណោមការលំបាកដែលប្អូនមាននៅក្នុងជីវិតចំណុចទី2គឺបងប្អូនទាំងអស់គ្នាត្រូវគិតអំពីមធ្យោបាយដែលបងបានយកទៅប្រើប្រាស់ដើម្បីដោះស្រាយបញ្ហាទាំងអស់ហ្នឹងមធ្យោបាយដែលបងប្រើប្រាស់ហ្នឹងត្រូវតែបង្ហាញថាបងគឺជាមនុស្សម្នាក់ដែលមានការគិតបែបស៊ីជម្រៅនិងការគិតប្រកបដោយការពិចារណាហើយមធ្យោបាយទាំងអស់ហ្នឹងគឺត្រូវតែបង្កប់នូវភាពស្មោះត្រង់ភាពអត់ធ្មត់ការតស៊ូព្យាយាមការជឿជាក់លើខ្លួនឯងនិងការគិតជាវិជ្ជមានទៅលើបញ្ហាចំណុចសំខាន់ទី3គឺបងប្អូនទាំងអស់គ្នាត្រូវទៅជ្រើសរើសបញ្ហាមួយដែលបងបានដោះស្រាយវារួចហើយទទួលបានលទ្ធផលល្អប្រសើរបងប្អូនគួរតែជ្រើសរើសយកបញ្ហាណាដែលជាបទពិសោធន៍និងមេរៀនដ៏ល្អសម្រាប់ជីវិតរបស់បងហើយវាពាក់ព័ន្ធខ្លះៗទៅនឹងការងារដែលបងដាក់ពាក្យគន្លឹះសំខាន់សំខាន់មួយចំនួនទៀតដើម្បីឆ្លើយតបទៅនឹងសំណួររបស់អ្នកសម្ភាសន៍ឲ្យបានល្អគឺបងប្អូនទាំងអស់គ្នាត្រូវទៅស្រាវជ្រាវឲ្យបានច្រើនពីក្រុមហ៊ុនក៏ដូចជាពីការងារដែលបងដាក់ពាក្យបងប្អូនអាចទៅស្រាវជ្រាវបានតាមរយៈ website របស់ក្រុមហ៊ុនក៏ដូចជាតាមរយៈ Facebook page ជាដើមហើយបងប្អូនត្រូវព្យាយាមអានព័ត៌មានដែលគេផ្សាយតាមគេហទំព័រក៏ដូចជា Facebook page ហ្នឹងឲ្យបានកាន់តែច្រើនសំណួរទាំង3ដែលអ្នកគ្រូដាក់ជាកិច្ចការផ្ទះឲ្យបងធ្វើហ្នឹងគឺជាសំណួរដែលអ្នកសម្ភាសន៍ឧស្សាហ៍សួរបេក្ខជនអំឡុងពេលសម្ភាសន៍ការងារនិងមានសំណួរផ្សេងផ្សេងទៀតដែលអ្នកសម្ភាសន៍ឧស្សាហ៍សួរបេក្ខជនផងដែរមានដូចជាចូលដាក់រៀបរាប់អំពីខ្លួនរបស់អ្នកតើអ្នកមានចំណុចខ្សោយអ្វីខ្លះតើអ្នកដោះស្រាយភាពតានតឹងនិងសម្ពាធយ៉ាងដូចម្ដេចតើអ្នកមានផែនការអ្វីខ្លះសម្រាប់5ឆ្នាំឬក៏10ឆ្នាំទៅមុខទៀតតើអ្នករំពឹងនឹងចង់បានប្រាក់ខែប៉ុន្មានតើអ្នកមានសំណួរអ្វីខ្លះសួរត្រឡប់មកវិញទេសំណួរដែលអ្នកគ្រូបានបង្ហាញបងៗទាំងអស់នេះអ្នកសម្ភាសន៍ក៏អាចសួរបងៗបានដែរអ្នកគ្រូសង្ឃឹមថាបងៗទាំងអស់គ្នាទៅរៀនឆ្លើយតបទៅនឹងសំណួរទាំងអស់នេះដើម្បីត្រៀមខ្លួនឲ្យបានកាន់តែរួចរាល់សម្រាប់ថ្ងៃសម្ភាសន៍ការងារអ្នកគ្រូសូមបញ្ចប់ការរំលឹកកិច្ចការផ្ទះតែប៉ុណ្ណេះតទៅទៀតនេះអ្នកគ្រូនឹងណែនាំបងៗទាំងអស់គ្នាអំពីការអនុវត្តការសម្ភាសន៍ការងារអញ្ចឹងសូមបងៗទាំងអស់គ្នាទៅបើកសិភមនិនជីវិតរបស់បងនៅទំព័រទី17ទាំងអស់គ្នាអញ្ចឹងសូមបងៗទាំងអស់គ្នាអានឯកសារនេះជាមួយអ្នកគ្រូអនុវត្តសកម្មភាពសម្ភាសការណែនាំប្រើប្រាស់ក្រដាសកិច្ចការដើម្បីសម្ភាសដៃគូរបស់អ្នកអំពីការងារក្នុងសុបិន1បំពេញឈ្មោះដៃគូរបស់អ្នក2អានសំណួរឲ្យដៃគូនោះអំឡុងពេលសម្ភាសសាកល្បងអ្នកមិនចាំបាច់បញ្ចប់រាល់គ្រប់សំណួរដែលមាននៅទីនេះទេឬសរសេរចម្លើយឡើយប៉ុន្តែត្រូវស្ដាប់ពីរបៀបដែលដៃគូឆ្លើយសំណួរ3នៅពេលបញ្ចប់ការសម្ភាសត្រូវបំពេញនៅផ្នែកខាងក្រោមនៃក្រដាសកិច្ចការដើម្បីប្រាប់ដៃគូពីអ្វីដែលគេធ្វើបានល្អហើយលើកឡើងនូវយោបល់មួយចំនួនដែលគេអាចកែលម្អបាននៅត្រង់ចំណុចនេះបងប្អូនទាំងអស់គ្នាត្រូវទៅស្វែងរកសមាជិកក្រុមគ្រួសាររបស់បងណាម្នាក់ក៏ដូចជាមិត្តភ័ក្តិរបស់បងណាម្នាក់ដែលអាចមកសម្ភាសបងបានបន្ទាប់មកបងប្អូនទាំងអស់គ្នាត្រូវណែនាំពួកគាត់អំពីការប្រើប្រាស់ឯកសារមួយនេះដោយសារតែឯកសារហ្នឹងគឺជាឯកសារនៃការពីតម្លៃអំពីការសម្ភាសរបស់បងប្អូនបងប្អូនត្រូវប្រាប់ពួកគាត់ថាពួកគាត់មិនចាំបាច់ទៅសេចម្លើយដែលបងប្អូនឆ្លើយតបទៅនឹងសំណួរដែលគាត់សួរទេប៉ុន្តែឲ្យគាត់នឹងផ្ដោតទៅលើរបៀបដែលបងប្អូនឆ្លើយសំណួរនៅពេលបញ្ចប់ការសម្ភាសបងប្អូនទាំងអស់គ្នាត្រូវឲ្យគាត់ទៅបំពេញឯកសារមួយនេះក៏ដូចជាទៅឆ្លើយសំណួរមួយចំនួនដើម្បីវាយតម្លៃការសម្ភាសរបស់បងតទៅទៀតនេះអ្នកគ្រូសូមអានឯកសារនឹងបន្តទៀតក្រដាសកិច្ចការសម្ភាសឈ្មោះកុមារីដែលត្រូវសម្ភាសអញ្ចឹងឈ្មោះកុមារីដែលត្រូវសម្ភាសហ្នឹងគឺដាក់ឈ្មោះប្អូនតើការងារក្នុងសុបិនរបស់កុមារីគឺជាអ្វីចំណុចនេះគឺបងប្អូនទាំងអស់គ្នាត្រូវជ្រើសរើសការងារមួយដែលប្អូនចង់ធ្វើនៅពេលអនាគតហើយការងារហ្នឹងគឺជាការងារដែលប្អូនទាំងអស់គ្នានឹងអនុវត្តការសម្ភាសអ្នកគ្រូសូមអានបន្តទៀតសំណួរក្នុងពេលសម្ភាសហេតុអ្វីបានជាអ្នកមានចំណាប់អារម្មណ៍លើការងារនេះ
តើអ្នកមានចំណុចខ្លាំងបំផុតអ្វីខ្លះប្រាប់ខ្ញុំពីបញ្ហាលំបាកដែលអ្នកបានជួបប្រទះនិងរបៀបដែលអ្នកបានដោះស្រាយវាសំណួរទាំង3នេះគឺបងប្អូនទាំងអស់គ្នាត្រូវឲ្យអ្នកមកជួយសម្ភាសបងនឹងសួរមកកាន់បងហើយសំណួរទាំងអស់ហ្នឹងបងប្អូនទាំងអស់គ្នាបានឆ្លើយរួចហើយពេលនេះគឺបងប្អូនទាំងអស់គ្នារៀនអនុវត្តឆ្លើយសំណួរទាំងអស់ហ្នឹងដោយមិនចាំបាច់មើលចម្លើយអ្នកគ្រូសូមអានបន្តទៀតបន្ទាប់ពីសម្ភាសតើដៃគូរបស់ខ្លួនបានធ្វើចំណុចល្អបំផុតអ្វីខ្លះជ្រើសរើសតែ3អញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវប្រាប់ទៅអ្នកដែលសម្ភាសបងនឹងឲ្យគាត់ជ្រើសរើសចំណុចល្អដែលបងធ្វើបានចំនួន3មានភាពក្លាហានអង្គុយឲ្យត្រង់ដាក់ស្មាទៅក្រោយមិនត្រូវសម្លឹងមើលក្រោមជាដើមនិយាយបានល្អច្បាស់ឬគ្រប់គ្រាន់មិនមានក្រៀមភាសាជាដើមគិតពីឧទាហរណ៍ល្អល្អពេលឆ្លើយសំណួរបន្តលើប្រធានបទដដែលសម្រាប់សំណួរនីមួយនីមួយចែករំលែកលក្ខណៈសម្បត្តិល្អបំផុតរបស់ដៃគូពន្យល់ពីមូលហេតុដែលជំនាញឬលក្ខណៈសម្បត្តិរបស់ដៃគូស័ក្តិសមនឹងការងារនេះផ្សេងផ្សេងអញ្ចឹងអ្នកគ្រូសូមតទៅទំព័រទី18ទៀតក្នុងទំព័រនេះគឺបងប្អូនទាំងអស់គ្នាត្រូវឲ្យអ្នកសម្ភាសបងឆ្លើយតបទៅនឹងសំណួរ2សំណួរទី1រឿងដែលអ្នកគិតថាដៃគូគួរតែនិយាយបន្ថែមសំណួរនេះមានន័យថាតើបងនិយាយនៅខ្វះខាតចំណុចណាទៀតហើយថាតើបងគួរតែនិយាយបន្ថែមចំណុចណាទៀតសំណួរទី2រឿងដែលអ្នកគិតថាដៃគូធ្វើបានល្អដូចជាបានបង្ហាញលក្ខណៈសម្បត្តិល្អឬក៏បានលើកឧទាហរណ៍អំពីចំណុចខ្លាំងជាដើមបងប្អូនទាំងអស់គ្នាត្រូវទៅឲ្យអ្នកមកសម្ភាសបងគិតថាបងប្អូនបានធ្វើល្អអីគេខ្លះអំឡុងពេលនៃការអនុវត្តការសម្ភាសនេះបងប្អូនទាំងអស់គ្នាត្រូវឲ្យអ្នកមកសម្ភាសបងបំពេញទៅលើឯកសារនេះហើយបងប្អូនទាំងអស់គ្នាត្រូវថតចម្លើយរបស់ពួកគាត់ផ្ញើមកកាន់អ្នកគ្រូបើសិនបងប្អូនទាំងអស់គ្នារកសមាជិកគ្រូសាឬក៏មិត្តភ័ក្តិណាម្នាក់មកសម្ភាសបងអត់បានទេបងប្អូនទាំងអស់គ្នាមានទូរស័ព្ទដៃគ្រប់គ្នាមែនអត់ចា៎អញ្ចឹងអ្នកគ្រូចង់ឲ្យបងប្អូនទាំងអស់គ្នាអនុវត្តការសម្ភាសនៅមុខកាមេរ៉ាអញ្ចឹងបងប្អូនទាំងអស់គ្នាអាចថតជាវីដេអូអំពីសកម្មភាពនៃការសម្ភាសរបស់បងអញ្ចឹងបងសួរខ្លួនឯងឆ្លើយខ្លួនឯងតែពេលគឺបងប្អូនរៀនឆ្លើយដោយមិនចាំបាច់មើលចម្លើយបន្ទាប់មកបងប្អូនទាំងអស់គ្នាត្រូវទៅមើលវីដេអូនឹងឡើងវិញបន្ទាប់មកអ្នកគ្រូជឿជាក់ថាបងប្អូនអាចឆ្លោះប្រចាំខ្លួនឯងអំពីចំណុចខ្លាំងក៏ដូចជាចំណុចខ្វះខាតនៅក្នុងការឆ្លើយតបទៅនឹងសំណួរទាំងអស់នោះនេះគឺជាកិច្ចការផ្ទះរបស់បងប្អូនអ្នកគ្រូសង្ឃឹមថាបងប្អូនទាំងអស់គ្នាច្បាស់ជារកបានអ្នកសម្ភាសបងប្អូនហើយសប្បាយរីករាយនៅក្នុងការអនុវត្តការសម្ភាសការងារទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយអ្នកគ្រូសូមអរគុណសូមជម្រាបលា